ពលរដ្ឋប្រទះឃើញសាកសពបរិសុទ្ធម្នាក់ដែលគេយកមកប្លង់ចោលសង្ស័យជាករណីឃាតកម្មប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិក ប្រជាពលរដ្ឋបានប្រទះឃើញសាកសពបរិសុទ្ធម្នាក់ដែលជួនមិនស្គាល់មុខបានយកមកទម្លាក់ចោលក្នុងស្រុកមុខកំពូលសង្ស័យករណីឃាតកម្មសមត្ថកិច្ចបានឲ្យដឹងថានៅព្រឹកថ្ងៃទី14ខែតុលាឆ្នាំ2021នេះអ្នកដំណើរបានប្រទះឃើញសាកសពដែលសង្ស័យមានជនដែលមិនស្គាល់មុខយកមកទម្លាក់ចោលក្នុងភូមិអំពើទឹកឃុំសំបូរមាសស្រុកមុខកំពូលខេត្តកណ្ដាលក្រោយពីមានហេតុការណ៍នេះកើតឡើងកម្លាំងនគរបាលខេត្តកណ្ដាល នឹងកម្លាំងនគរបាលស្រុកមកកំពូលបានចុះពិនិត្យដល់កន្លែងទើបដឹងថាជនរងគ្រោះជាជនជាតិវៀតណាមត្រូវបានជនមិនស្គាល់មុខចាក់ជាច្រើនកំបិតសមត្ថកិច្ចបានបញ្ជាក់ថាករណីនេះទំនងជាចាក់សម្លាប់នៅក្នុងទឹកដីខេត្តផ្សេងហើយយកសពមកទម្លាក់ចោលនៅក្នុងខេត្តកណ្ដាលបច្ចុប្បន្នសមត្ថកិច្ចជំនាញកំពុងពិនិត្យនិងធ្វើកសលវិច័យដើម្បីកសាងសំណុំរឿងស្រាវជ្រាវរកជនសង្ស័យយក មកចាត់ការតាមផ្លូវច្បាប់ប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិក